ព្រះញាតិវង្សរបស់ព្រះយេស៊ូវមកនាំព្រះអង្គយកទៅវិញ កាលព្រះយេស៊ូវយាងត្រឡប់មកផ្ទះវិញ បណ្ដាជនជួបជុំគ្នាសាជាថ្មី ជាហេតុនាំឲ្យព្រះអង្គនិងពួកសាវករកពេលបរិភោគមិនបានសោះ ព្រះញាតិវង្សរបស់ព្រះអង្គឮដំណឹងនេះ ក៏នាំគ្នាធ្វើដំណើរមក ដើម្បីចាប់ព្រះអង្គទៅវិញ ព្រោះគេថាព្រះអង្គវង្វេងស្មារតីហើយ